chnay sa rai chum nu plastic. Plastic kư chia panya thom nay bi phop lo panya bai than khlang mẹn tên. Hay chân bò rõ mẹ nẹ ní kư quát kò bông tại chnay tỏ khía mớ sa rai chân biên thật là không cả sĩ cám ấy. Bọn tay quát chết vô mình chnay tư chia ủ xa cám bà đại ai phật lật chân nu plastic bàn. Tổng lúc chật chân mô kê nấy bà bòn bà chạy kà bà chìa trong kào nó mà chun đào BZ-Visor Vinh hay ra chân đại xe mất bằng cán bình là tập hiệp kế hạ thàn bật chung khơi nhung khơi kê bà hà nhỏ mơ hói dưới rôm sân tà từ ổ tài lên đây lên trong lũa vì ổ cha mẹn tên tỏ nên mơ khơi tha hoàng ấy plastic vì cứ chụp bà nhà hà rồi bọt bị phục lộ bà nhà hà thông mà đó xa hẹt ấy ấy có plastic đài dưới hoàng ấy bà đọc tất cả plastic, thong cả plastic, tờ dô cả plastic, xây cả plastic đây, cả ấy cả plastic, bao cả plastic, cứ chân mau bị chua rằng ọ. Và hãy tập bên chân, xa cơn mở rụ ní, và được tỏ hiệp bông mơ ní, quát mơ tới bà ả dụ bà hai bà hình chung tay nâng, hay quát cọp bông tay chắp ở đây ả chi và cam muối, và dễ đúng ả chi và cam quát ọt toàn chân chi và là tập hóa đầy lụa bàn dịp lời ca thế quát bàn chậm nái lùi luôn anh là hãy đảm bây thơ mà thơ vì sao ả à lời nâng cứ quát thơ ca tôn bài chi phí liên đô la và dù máu đảm bây thơ ai à ca tê quát nâng sọc ngay quát tê nâng không là bố cứ quát vô xả rái máu và vô xả rái máu xả rái nâng quát vô máu nịa đôi tỏ nịa bùng mơ chân cứ kìm yên à thông nâng muối à thông nâng cứ chô tới nhóm ọt đăng tha buổi kia ắt bao ấy mơ hà thông nâng viết thơ đậm nào ca dạng mấy và độ chỉ score trên bị sải do máu châu bầm lại về tới việt từ chia vật thổ thiệt đam đại đôi chỉ mỗi nâng vật thổ thiệt đam chùa plastic chẳng vận tay bên mẹ chỉ chùa thì ai dụ bia clay trên chùa plastic hay tập về trên từ chia vật thổ thiệt đam chẳng cứ ai vô tới phần lật ban xong rồi với trong ban đừng ở ban đây tha chùa plastic ai thua ấy bán nè à bây đã quạt bằng lại nhé cứ ai vô tới chuyển đồ bán đôi plastic chẳng và nên cứ chịu luôn mỗi ở cha bản thân hay quạt nom khi hôm hay mỗi nẹt châu luôn tầm nào từ sáng kênh mỗi khi nữa tới châu mơ cả lại là bô quát đại quạt cầm bông tài trên này nữa bạn hay sải tiết sau cứ quạt ha nơi y sải cứ kê ai đâm sải á bạn về luôn mỗi tháng ngày á đốt xám sắp bịa rồi trong bàn đây tha có tha bổ mũ phò chia và chăm sắp bà ta bản chân tôi chọn học này có bông là mơ là khăn ông nít là khăn ông phàng mùi để tu nhé bản là khăn ông phàng nâng bản cứ chia vậy để quạt bà hà nhé bản hà sở rái là khăn ông phàng nâng hay tật nhưng xua ra tật nâng chia tật ấy có tha tật thoa mà đá tật sầm mốt thoa mà đá bản tay quạt phải chạy chia quạt mua chùm nốt này quạt chỉnh châm là khăn ông nâng sở rái nâng việc đốt mà ngáy xám sắp bị rồi bạn hay chân xả rái đại kia vô tới chân này nâng sọc ngáy cứ quát ai chân này ban mà phê phía rồi bạn này thà mà rồi cái lỗ này xả rái ai chân này ban vật thô thiệt đáng đại kia vô tới thơ chia vật thô vô tới thơ chia xong vật thô thiệt đáng đôi plastic nâng chân đùa plastic nâng cứ ban mà phê cái lỗ bọn tay quát thà tư là cốt cứ quạt ai thưa ban là hốt đó xám sắp hiện rồi chẳng bà này thà mà rối cái lô này xả rái ai chân này vật thổ tiết đám là bây vô tới phần lật chân nữa plastic bán cứ mà phê cái lô bà hay quạt ban ban xe man thà tư gà nà cốt bà hay chỉ dàng dũ bây chân nam tiết cứ cùng nít rồi bỏ quạt ní cứ nâng ai tư phần lật trung trí thông bàn chịu xa cảm bàn tư chi hủng chặn bà ở lời nâng cứ quạt cầu bông tay tay mớ hay quạt thời ca nâng ấy đàm tôn bài chia ở pi liên đồ lá và thấy cái này dương na chạp ở rộm chỉ mùi nâng cầm đất bài ní khi ông miên tờ nẹ tờ nồng quát và tỏ ní ai chạy tôn chỉ mùi nâng quạt bán chạy cái này nơi khăn ông video ní cứ tỏ ní ai chạy tôn mùi quạt bán hay khi ông nâng bỏ lê tờ nẹ tờ nồng chứ và hay ở vây đài đài khi ông chạp ở rộm mến tên và cứ ok and the sugars are used as feedstock for microorganisms. They digest it, they eat the sugars, and they know how to produce in the cell, they produce the polymer. And at the end of the line, we extract the polymer, so you can see, like here, this is the polymer. In a wet. How many microbes, how do you make a polymer?
plastic គឺ ជា បញ្ហា ធំ នៃ ពិភព លោក បញ្ហា បរិស្ថាន ខ្លាំង មែន ទេ ហើយ ចឹង បរោះ ម្នាក់ នេះ គឺ គាត់ កំពុង តែ ឆ្នៃ តោះគ្នា មើល សារាយ ចឹង វា ស្ថិត នៅ ក្នុង កសិកម្ម ទេ ប៉ុន្តែ គាត់ ចេះ យក វា ឆ្នៃ ទៅ ជា ឧស្សាហកម្ម បាទ ដែល អាច ផលិត ជំនួស plastic បាន មាន ពាក្យ មួយ ឃ្លា គេ បាន និយាយ ថា មើល ថែ បុគ្គលិក របស់ អ្នក ឲ្យ បាន ល្អ បុគ្គលិក អ្នក នឹង មើល ថែ អាជីវកម្ម ជំនួស អ្នក វិញ វិស័យ ពិសេស នេះ ស័ក្តិ សម បំផុត សម្រាប់ ជួយ សម្លៀង បុគ្គលិក របស់ អ្នក ឲ្យ ខ្លាច ជា ក្របពេក និង កសាង ខ្លួន ឯង ខ្លាច ជា បុគ្គលិក ឆ្នើម ដែល ក្រុម ហ៊ុន ខ្វះ បាន ចុះ ឈ្មោះ សូម ទំនាក់ទំនង Telegram លេខ ការ លក់ ធ្លាក់ ចុះ ខ្លាំង ចំណូល ក៏ ធ្លាក់ ចំណាយ ចេះ តែ កើន ហើយ បំណុល ចេះ តែ កើន តើទាំងអស់គ្នា គួរ ធ្វើ បែប ណា បាទ ហើយ ចម្លើយ ខ្លី គឺ សម្រាប់ ខ្ញុំ គិត ថា ការ ងារ ធំ ជាង គេ បំផុត គឺ ទាំងអស់គ្នា ត្រូវ ផ្ដោត ទៅ លើ ការ បង្កើន នៅ ចំណូល ឲ្យ បាន ច្រើន ជាង មុន បាទ ហើយ ខ្ញុំ កំពុង តែ រៀប ចំ ជាមួយ នឹង វាគ្មិន មួយ ចំនួន បាទ ចំនួន 3 រូប ទៀត សហការ គ្នា បង្កើត នៅ សិក្ខា សាលា 1 គឺ គំនិត បង្កើត ចំណូល បែប ថ្មី បាទ នេះ គឺ ជា សិក្ខា សាលា ដែល ផ្ដោត ទៅ លើ ការ រក ចំណូល អញ្ចឹង បង ប្អូន កំពុង តែ ធ្វើ ការ ឲ្យ គេ បង ប្អូន កំពុង តែ រក ស៊ី ហើយ ចំណូល យើង វា អត់ កើន ណា ហើយ ចំណូល យើង វា មាន តែ មួយ ប្រភព គឺ ទាំងអស់គ្នា អាច មក ចូល រួម នៅ ក្នុង សិក្ខា សាលា គំនិត បង្កើត ចំណូល បែប ថ្មី នេះ ដែល ទី 1 គឺ មាន ទុយ ហុង ដែល គាត់ នឹង និយាយ ពី ការ វិនិយោគ លើ ផ្សារ ហ៊ុន នេះ គឺ ជា ប្រភព ចំណូល 1 ដែល ទាំងអស់គ្នា គួរ តែ នាំ គ្នា សិក្សា ហើយ នាំ គ្នា គាំទ្រ ផ្សារ ហ៊ុន កម្ពុជា ឲ្យ បាន ខ្លាំង ទី 2 គឺ Satura គឺ គាត់ ជា អ្នក ធ្វើ វីដេអូ ផ្នែក កសិកម្ម ច្រើន អញ្ចឹង គាត់ មាន គំនិត ថ្មី ថ្មី រក ចំណូល នៅ ក្នុង វិស័យ កសិកម្ម បាទ អត់ តាម វិធី បុរាណ ទេ គឺ តាម វិធី សម័យ បាទ ដែល គេ មាន ប្រភព ចំណូល ថ្មី ថ្មី អ្នក ធ្វើ កសិកម្ម ថ្មី ថ្មី គាត់ មាន ប្រភព ចំណូល បែប ថ្មី មិនបែប ចាស់ ទេ បាទ ហើយ ទី 3 គឺ វារៈ ខាង កសិដ្ឋាន ជាធម្មជាតិ គឺ គាត់ នឹង បង្ហាញ ពី ប្រភព ចំណូល ចេញ មក ពី មុខ របរ ចិញ្ចឹម ជ្រូក ឲ្យ ស៊ី ស្មៅ បាទ នេះ សត្វ តាជាចំពោះប្រភពចំណូលថ្មីថ្មីហើយខ្ញុំផ្ទាល់គឺខ្ញុំនឹងចូលរួមដើម្បីបង្ហាញទៅដល់អ្នកទាំងអស់គ្នានៅប្រភពចំណូលច្រើនច្រកអញ្ចឹងអត់ចង់ឃើញទាំងអស់គ្នានៅពឹងតែមួយច្រកទេតែអញ្ចឹងគឺយើងអត់មានលុយគ្រប់គ្រាន់ដើម្បីទៅទប់ជាមួយនឹងចំណូលហើយខណៈដែលការលក់កំពុងធ្លាក់ផងសប្តាហ៍ថ្ងៃនៅស្រុកខ្មែរបាទហើយក៏នៅអាស៊ីយើងឃើញថាមានគេឆ្នៃចំបើងមានគេឆ្នៃសតោបជែកមានគេឆ្នៃកំ plao អីចឹងណាយកទៅផលិតចានប៉ុន្តែខុសគ្នាពីគាត់ណាយកទៅផលិតចានទៅបានប៉ុន្តែចំបើងអីផ្សេងកាកអំពៅអីហ្នឹងគ្នាយើងយកមកផលិតបានតែកណ្ដាផលិតបានតែចានទេប៉ុន្តែដូចគាត់នេះផលិតតយោក៏បានផលិតថង់ក៏បានជំនួសថង់ plastic ហ្មងអញ្ចឹងទៅអនាគតតោះគ្នានឹងឃើញថានឹងមានវត្ថុមួយដែលគាត់ឆ្នៃនេះគឺគាត់ឆ្នៃចេញមកពីសារាយហើយអាចប្រើជំនួសថង់ plastic បានបាទនេះគឺជារឿងមួយដែលអស្ចារ្យមែនទែនបាទកន្លែងដែលគាត់កំពុងតែពិសោធន៍ឆ្នៃសារាយទៅជា plastic នេះគឺគាត់ធ្វើនៅក្នុង labo មួយនៅកន្លែងហ្នឹងគឺគេមាន labo មួយសម្រាប់ចែកម្លែកជាមួយនឹងអ្នកដែលទើបតែចាប់ផ្ដើមរស់ស៊ីអញ្ចឹងអាជីវកម្មគាត់នេះអត់ទាន់ទៅជាក្រុមហ៊ុនទេប៉ុន្តែគាត់រំពឹងថាប្រហែលជា2ទៅ3ឆ្នាំទៀតគឺអាចចេញផលិតជាទ្រង់ទ្រាយធំបាទហើយខ្ញុំបានទៅកន្លែងហ្នឹងតាមដំណើរទស្សនកិច្ចមួយបាទដែលបដូចផ្ដើមរៀបចំដោយសភាពាណិជ្ជកម្មកម្ពុជាអ៊ីស្រាអែលហើយមានការគ្រប់គ្រងជាមួយពីខ្មែរ Enterprise ផងដែរហើយក៏មានកិច្ចសម្របសម្រួលបានជួបមួយក្រសួងការបរទេសអ៊ីស្រាអែលនៅទីនោះផងដែរហើយឮសូថាសហគ្រិនមួយរូបនេះនឹងមានគម្រោងមកខ្មែរបាទអញ្ចឹងតោះនេះចង់ដឹងព័ត៌មានលម្អិតបែបណាអាចចូលទៅក្នុង page របស់សភាពាណិជ្ជកម្មកម្ពុជាអ៊ីស្រាអែលបាទ CICC ហើយអាចតកតងជាមួយនឹងគាត់តតចោះដៃស្មិតជាប្រភេទដៃប្រណិតដែលមានភាពរឹងមាំគង់វង្សយូរអង្វែងហើយយើងអាចយកដៃស្មិតហ្នឹងទៅកែច្នៃជាក្បាច់រចនាឬទៅតាមម៉ូដដែលអតិជនស្រឡាញ់ពេញចិត្តវិញហេងរចនាដៃស្មិតបង្កើនប្រណិតភាពគេហដ្ឋានហេសួស្ដីខ្ញុំបាទស៊ីដេតអ្នកប្រកាសជិតថាខ្ញុំសង្ហាហើយនឹងរីរាយខ្លាំងណាស់ពិតប្រកបហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើសតែភាគច្រើនវាតែងតែបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់
នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតកតទៅនឹងការគ្រប់គ្រងចំនួនចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់ អ្នកប្រកបជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចម្លើយនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបាត់ភាពស្មុគស្មាញលុបបំបាត់ការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដែលខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះ BZ Advisor Simplify Your Business.